ខ្លួននគរបាលខ្លែងខ្លាយម្នាក់ដែលបន្លំជាមន្ត្រីមន្ទីរប្រចាំបាត់ល្មើសគ្រឿងញៀនដាក់លក់ទំនិញតាមរយៈអេបសារទំនើបចំណាយតិចចំណេញច្រើនជនសង្ស័យម្នាក់ត្រូវបានកម្លាំងនគរបាលស្រុកពញាឮខេត្តកណ្ដាលខាត់ខ្លួនបញ្ជូនបន្តមកឲ្យកម្លាំងជំនាញមន្ទីរប្រចាំបាត់ល្មើសគ្រឿងញៀនក្រោយពីជនសង្ស័យរូបនេះបានខ្លែងបន្លំជាមន្ត្រីនគរបាលនៃមន្ទីរប្រចាំបាត់ល្មើសគ្រឿងញៀនជនសង្ស័យមានឈ្មោះផាន់សុ